ជួបគ្នាសាជាថ្មីថ្ងៃនេះខ្ញុំសូមលើកលំហាត់វិញ្ញាសាត្រៀមយើងផ្នែកវេយ្យាករណ៍នៅក្នុងវីដេអូយើងដល់វីដេអូ18បាទនៅក្នុងលំហាត់នេះគឺពាក់ព័ន្ធជាមួយនឹងវេយ្យាករណ៍កាលទាំង12ដោយបងប្អូនទាំងអស់គ្នាបានដឹងពីរបៀបធ្វើលំហាត់កាលទាំង12ដូច្នេះឥឡូវយើងទៅធ្វើទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងប្រភេទលំហាត់កាលគឺយើងមាន4ជំហានក្នុងការធ្វើទី1គឺយើងឆែកទៅលើ sentence ពិនិត្យថាវាជា past present ឬក៏ future ទី2គឺយើងកំណត់ចម្លើយមួយមួយថាវាចូលទម្រង់ active ឬក៏ passive ទី3បើយើងរកចម្លើយមិនទាន់ឃើញទៀតគឺយើងត្រួតពិនិត្យទៅលើនិយមន័យហើយទី4គឺទៅលើអត្ថន័យអញ្ចឹងសូមបងប្អូនទាំងអស់គ្នាទៅមើលប្រធានលំហាត់របស់យើងគេឲ្យមក we dot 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 by 9 o'clock tomorrow night ឥឡូវយើងពិនិត្យទៅលើប្រធានរបស់យើងថាវាជា present past ឬ future ដោយសារយើងដឹងឃើញពាក្យ tomorrow night នេះគឺយើងបកប្រែថាយប់ថ្ងៃស្អែកដូច្នេះវាសំដៅទៅលើ future ទៅលើអនាគតអញ្ចឹងយើងកំណត់បានប្រធានរបស់យើង future បើវាជា future យើងបន្តមកយើងកំណត់ទៅលើចម្លើយមួយមួយតើចម្លើយរបស់យើងហ្នឹងគឺជាប្រភេទ active ឬក៏ passive ចម្លើយ A នៅពេលដែលយើងដាក់ចម្លើយ A ចូលគឺ will have finished ហើយកន្លែងនេះគឺជា subject អញ្ចឹងយើងបាន subject បូក will បូកឲ្យ have បូកឲ្យ verb 3គឺជាទម្រង់ future perfect ចម្លើយ B គឺ subject បូក will បូកឲ្យ verb យើងមាន ed ដូច្នេះទម្រង់បែបនេះគឺអត់មានទេយើងបានចម្លើយ B នេះជាចម្លើយ no form គឺអត់មានទម្រង់ចម្លើយ C ចម្លើយ C យើងបាន subject បូកឲ្យ have has កាលណាមាន have គឺមាន has ហើយ finish គឺជា verb 3ដូច្នេះយើងបានចម្លើយC ជាទម្រង់កាល present perfect ចម្លើយ D មានទម្រង់ subject បូកឲ្យ will បូកឲ្យ be បូកឲ្យ verb 3កាលយើងឃើញមានទម្រង់បែបនេះយើងឲ្យឈ្មោះថា future simple passive នេះយើងចូលដល់ passive មួយទៀតបាទបន្ទាប់ពីយើងបានកំណត់ទម្រង់ចម្លើយមួយមួយហើយយើងទៅទៀងទាត់ជាមួយនឹងសមត្ថកម្មរបស់យើងបើគេឲ្យមកជា future យើងទុកចម្លើយទាំងឡាយណាដែលវាជា future ចម្លើយ A គឺជាទម្រង់កាល future perfect យើងទុកចម្លើយ B គឺ no form យើងលុបវាចោលចម្លើយ C present perfect យើងលុបចោលទៅដោយសារវាជា present ចម្លើយ D គឺជា future simple passive អញ្ចឹងយើងទុកដែរបន្ទាប់មកយើងវិភាគទៅលើនិយមន័យតើនិយមន័យ future perfect ឬក៏ future simple passive ជាចម្លើយដែលត្រឹមត្រូវដូច្នេះសូមបងអូនមើលមកមេរៀនយើងកន្លែងនេះបាទគឺមេរៀន future perfect ឥឡូវយើងសូមមកមើលមេរៀនយើងទាំងអស់គ្នាខ្ញុំលើកមេរៀន future perfect ឬក៏ future perfect simple នៅក្នុងមេរៀននេះគឺយើងសិក្សាពីចំណុចទី1គឺសិក្សាពីទម្រង់ form ទី2យើងសិក្សាពីនិយមន័យ definition នៅពេលដែលខ្ញុំដាក់សញ្ញាបូកបែបនេះគឺទម្រង់ស្របសញ្ញាដកទម្រង់បដិសេធហើយនិងសញ្ញាសួរទម្រង់សំណួរអញ្ចឹងទម្រង់ future perfect ឬក៏ perfect simple ទម្រង់ស្របវាគឺ subject បូក will បូក have បូក verb 3ទម្រង់បដិសេធ subject បូក will បូក not បូក have បូក verb 3ទម្រង់សំណួរទម្រង់សំណួរបើសិនណាយើងលុប WH នេះចេញនៅសល់ will បូកឲ្យ subject បូក have បូក verb 3គឺជាទម្រង់សំណួររបស់ yes no question នៅពេលខ្ញុំដាក់ WH word ទៀតគឺទម្រង់សំណួរ WH question និយមន័យរបស់ future perfect គឺយើងមាននិយមន័យមួយគឺ an action that completed before an action or time in the future មានន័យថាសកម្មភាពមួយដែលបានបញ្ចប់មុនពេលសកម្មភាពមួយទៀតឬក៏ពេលវេលាមួយទៀតនៅក្នុងអនាគតឥឡូវយើងមកមើលឧទាហរណ៍គឺថាឧទាហរណ៍ទី1 The shop will have closed by 11 p.m. tonight ហាងនឹងត្រូវបានបិទមុនម៉ោង11នៅពេលយប់នេះមានន័យថាសកម្មភាពដែល future perfect នេះគឺវាត្រូវបានបញ្ចប់មុនពេលមួយទៀតអញ្ចឹងមានន័យថាមុនម៉ោង11គឺហាងនឹងត្រូវបានបិទហើយនៅក្នុងយប់នេះឧទាហរណ៍ទី2 The rain will have stopped by the time we arrive at Boko Mountain ភ្លៀងនឹងឈប់នៅមុនពេលដែលពួកយើងទៅដល់ភ្នំបូកូអញ្ចឹងមានន័យថាភ្លៀងហ្នឹងគឺនឹងត្រូវបានបញ្ចប់ហើយមុនពេលដែលពួកយើងទៅដល់បូកូអញ្ចឹងមានន័យថាវាបានចប់សព្វគ្រប់មុនសកម្មភាពមួយទៀតដូច្នេះនិយមន័យរបស់ Future perfect គឺមានមួយហ្នឹងមានន័យថាវាចប់សព្វគ្រប់មុនពេលមួយទៀតឬក៏សកម្មភាពមួយទៀតនៅពេលអនាគតឥឡូវយើងត្រឡប់មកមើលលំហាត់របស់យើងវិញបន្ទាប់ពីយើងបានរៀនអំពី future perfect ពីទម្រង់និងនិយមន័យរបស់ future perfect ហើយយើងយកមកអនុវត្តជាមួយនឹងលំហាត់របស់យើងដោយដែលយើងបានស្រាយបាញ់មិញមានន័យថាយើងនៅសល់ចម្លើយ future perfect និង future simple passive ឥឡូវយើងដាក់ចម្លើយ A ជា future perfect នៅពេលដែលយើងយកចម្លើយ A មកដាក់នៅចន្លោះហ្នឹងយើងបាន We will have finished by 9 o'clock tomorrow night. ពួកយើងនឹងបញ្ចប់មុនម៉ោង9នៅយប់នេះដូច្នេះចម្លើយដែលត្រឹមត្រូវគឺជាចម្លើយ A future perfect ដូច្នេះចម្លើយ D នេះគឺមិនត្រឹមត្រូវទេយើងបានធ្វើលំហាត់ពាក់ព័ន្ធជាមួយនឹងការទី12ហើយនៅក្នុងលំហាត់នេះគឺជាមួយនឹងមេរៀន future perfect សង្ឃឹមបងប្អូនទាំងអស់គ្នាយល់អំពីទម្រង់របស់ future perfect ក៏ដូចជានិយមន័យនៅក្នុងមេរៀននីមួយៗនៅពេលដែលបងប្អូនចាំទម្រង់និងនិយមន័យគឺជាចំណុចខ្លាំងនៃរបស់មេរៀននីមួយៗនេះដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចទទួលបាននៅចំណុចពិសេសៗនៅក្នុងវីដេអូនេះផងដែរបាទសូមអរគុណ។